រឿងពូជស្រូវមាសកាលពីព្រេងនាយមានបងប្អូនពីរនាក់ឈ្មោះរតនិងតារារតជាបងចំណែកតារាជាប្អូន ថ្ងៃមួយលោកតាដែលជាប្រធាចារ្យនៅក្នុងភូមិបានហៅកុមារទាំងពីរមកជួបហើយហុចគ្រាប់ស្រូវដ៏មានតម្លៃពីរគ្រាប់ឲ្យពួកគេម្នាក់មួយនេះជាគ្រាប់ស្រូវមាសប្រសិនបើកូនថែទាំវាឲ្យបានល្អវានឹងផ្ដល់ភោគផលយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់កូនកុមារទាំងពីរបានត្រឡប់ទៅផ្ទះវិញដោយក្តីសប្បាយរីករាយពួកគេបានសម្រេចចិត្តបែងចែកដីស្រែជាពីរចំណែកស្មើៗគ្នាដើម្បីដាំគ្រាប់ស្រូវពួកគេរៀងខ្លួនប្អូននឹងដាំនៅខាងឆ្វេងបងនឹងដាំនៅខាងស្ដាំពួកគេម្នាក់ៗបានត្រៀមខ្លួនរួចជាស្រេចដើម្បីចាប់ផ្ដើមដាំដុះតារាដែលជាប្អូនមានចិត្តចង់ឃើញគ្រាប់ស្រូវរបស់ខ្លួនដុះឆាប់ៗណាស់គាត់បានជីករណ្ដៅតូចមួយដោយប្រញាប់ប្រញាល់ហើយទម្លាក់គ្រាប់ស្រូវមាសចូលទៅដុះឆាប់ៗឡើងគ្រាប់ស្រូវគាត់ស្រែកប្រាប់វាគាត់ជឿជាក់ថាការធ្វើបែបនេះនឹងធ្វើឲ្យគ្រាប់ស្រូវរបស់គាត់ដុះលឿនជាងបងរបស់គាត់ចំណែកឯរតដែលជាបងវិញគាត់បានធ្វើការយ៉ាងប្រុងប្រយ័ត្នគាត់បានជីករណ្ដៅឲ្យជ្រៅល្មមរួចដាក់គ្រាប់ស្រូវមាសចូលយ៉ាងថ្នមថ្នមគាត់បានគ្របដីដោយប្រុងប្រយ័ត្នដើម្បីកុំឲ្យគ្រាប់ស្រូវរបស់គាត់ត្រូវខ្យល់បុកឬត្រូវសត្វល្អិតស៊ីគាត់ដឹងថាការថែទាំត្រឹមត្រូវទើបធ្វើឲ្យស្រូវលូតលាស់បានល្អព្រឹកឡើងកុមារទាំងពីរបានទៅមើលដីស្រែរបស់ខ្លួនគ្រាប់ស្រូវរបស់ខ្ញុំមិនទាន់ដុះទេតារានិយាយដោយអស់សង្ឃឹមមើលចុះគ្រាប់ស្រូវរបស់ខ្ញុំដុះចេញមកហើយរត់និយាយដោយក្តីសប្បាយរីករាយពន្លកពណ៌ខៀវតូចៗកំពុងលេចចេញពីដីមកតារាកំពុងតែរត់លេងយ៉ាងសប្បាយរីករាយគាត់មិនបានយកចិត្តទុកដាក់នឹងដីស្រែរបស់គាត់ឡើយគាត់គិតថាគ្រាប់ស្រូវរបស់គាត់នឹងដុះដោយឯងឯងមិនចាំបាច់ត្រូវថែទាំនោះទេគាត់ក៏មិនបានស្រោចទឹកឬដាក់ជីឲ្យវាដែរចំណែកឯរតដែលជាបងវិញគាត់បានថែទាំស្រូវរបស់គាត់យ៉ាងដិតដល់គាត់បានធ្វើរបងតូចមួយព័ទ្ធជុំវិញដីស្រែដើម្បីកុំឲ្យសត្វមកស៊ីពន្លកស្រូវគាត់ដឹងថាការថែទាំត្រឹមត្រូវទើបធ្វើឲ្យស្រូវលូតលាស់បានល្អថ្ងៃនេះក៏ដូចជាថ្ងៃផ្សេងទៀតដែររត់ត្រូវទៅដងទឹកមកស្រោចស្រូវគាត់ត្រូវដើរទៅឆ្ងាយណាស់ទើបបានទឹកមួយបំពង់គាត់ត្រូវប្រុងប្រយ័ត្នកុំឲ្យទឹកកំពកគាត់ស្រោចទឹកឲ្យស្រូវរបស់គាត់យ៉ាងថ្នមថ្នមដើម្បីឲ្យវាលូតលាស់បានល្អតារាកំពុងតែមើលដីស្រែរបស់គាត់ហេតុអ្វីបានជាគ្រាប់ស្រូវរបស់ខ្ញុំមិនដុះអញ្ចឹងគាត់សួរខ្លួនឯងដោយងឿងឆ្ងល់គាត់មិនដឹងថាការមិនថែទាំបានធ្វើឲ្យដីស្រែស្ងួតហួតហែងគាត់មិនបានស្រោចទឹកមិនបានដាក់ជីដូច្នេះគ្រាប់ស្រូវរបស់គាត់មិនអាចដុះបានទេប៉ុន្តែរត់វិញគាត់សប្បាយចិត្តណាស់ស្រូវរបស់គាត់កំពុងតែលូតលាស់យ៉ាងល្អពន្លកតួខៀវខ្ចីកំពុងតែរីកលូតលាស់ពេញដីគាត់ដឹងថាការថែទាំយ៉ាងដិតដល់របស់គាត់បានហុចផលឲ្យគាត់យ៉ាងពិតប្រាកដគាត់ទន្ទឹងរង់ចាំថ្ងៃនៃស្រូវរបស់គាត់នឹងហុចផលពេលវេលាកន្លងទៅស្រូវរបស់រតក៏ទុំជោដែរពេញទៅដោយគ្រាប់ស្រូវពណ៌មាសដែលទុំល្អគាត់សប្បាយចិត្តណាស់គាត់ដឹងថាការខិតខំប្រឹងប្រែងរបស់គាត់បានហុចផលឲ្យគាត់យ៉ាងច្រើនគាត់ត្រៀមខ្លួនរួចជាស្រេចដើម្បីប្រមូលផលរត់បានចាប់ផ្ដើមប្រមូលផលស្រូវរបស់គាត់គាត់បានធ្វើការយ៉ាងសកម្មដើម្បីប្រមូលផលឲ្យបានទាន់ពេលវេលាគាត់សប្បាយចិត្តណាស់គាត់ដឹងថាផលស្រូវទាំងនេះនឹងជួយឲ្យគ្រួសាររបស់គាត់មានអាហារគ្រប់គ្រាន់គាត់បានធ្វើការយ៉ាងសកម្មដើម្បីបោកស្រូវគាត់បានប្រើកម្លាំងយ៉ាងខ្លាំងដើម្បីឲ្យគ្រាប់ស្រូវចេញពីគួរគាត់សប្បាយចិត្តណាស់គាត់ដឹងថាគ្រាប់ស្រូវទាំងនេះនឹងជួយឲ្យគ្រួសាររបស់គាត់មានអាហារគ្រប់គ្រាន់ហើយគាត់អាចឈប់សម្រាកបានហើយចំណែកឯតារាវិញគាត់កំពុងតែមើលដីស្រែរបស់គាត់ដោយអស់សង្ឃឹមដីស្រែរបស់គាត់ស្ងួតហួតហែងនិងពេញទៅដោយស្មៅមិនមានគ្រាប់ស្រូវមាសសូម្បីតែមួយគ្រាប់ដែរគាត់ដឹងថាការមិនថែទាំបានធ្វើឲ្យគាត់បាត់បង់ផលស្រូវទាំងអស់គាត់ស្ដាយរយណាស់តារាបានទៅជួបលោកតាដែលជាប្រធាចារ្យលោកតាហេតុអ្វីបានជាស្រូវរបស់ខ្ញុំមិនដុះអញ្ចឹងគាត់សួរលោកតាដែលអស់សង្ឃឹមកូនមិនបានថែទាំវាទេលោកតាឆ្លើយការថែទាំត្រឹមត្រូវទើបធ្វើឲ្យស្រូវលូតលាស់បានល្អការខិតខំប្រឹងប្រែងនឹងហុចផលឲ្យកូនជានិច្ចកូនស្ដាយររយដែលមិនបានថែទាំវាតារាបានទៅជួបរត់បងខ្ញុំស្ដាយរយណាស់ដែលមិនបានថែទាំស្រូវគាត់និយាយទៅកាន់រត់ខ្ញុំមិនបានស្រោចទឹកមិនបានដាក់ជីមិនបានដុសស្មៅដូច្នេះស្រូវរបស់ខ្ញុំមិនអាចដុះបានទេបងដឹងទេការខិតខំប្រឹងប្រែងរបស់បងបានហុចផលឲ្យបងយ៉ាងច្រើនពេលនោះរត់បានផ្ដល់ស្រូវខ្លះដល់តារានេះជាស្រូវដែលបងប្រមូលបានហើយគាត់និយាយទៅកាន់តារាប្អូនយកទៅចុះគ្រាន់តែថែទាំវាឲ្យបានត្រឹមត្រូវទើបវាលូតលាស់បានល្អ។ អរគុណបងខ្ញុំសន្យានឹងថែទាំវាឲ្យបានល្អរតបានបង្រៀនតារាពីរបៀបថែទាំស្រូវប្អូនត្រូវស្រោចទឹកនិងដុសស្មៅជារៀងរាល់ថ្ងៃគាត់និយាយទៅកាន់តារាប្អូនត្រូវប្រកាសស្រូវពីសត្វផងដែរអរគុណបងខ្ញុំសន្យានឹងថែទាំវាឲ្យបានល្អពេលវេលាកន្លងទៅស្រូវរបស់តារាក៏ទុំចូលផងដែរពេញទៅដោយគ្រាប់ស្រូវពណ៌មាសដែលទុំល្អគាត់សប្បាយចិត្តណាស់គាត់ដឹងថាការខិតខំប្រឹងប្រែងរបស់គាត់បានហុចផលឲ្យគាត់យ៉ាងច្រើនពាក់កណ្ដាលនេះពាក់កណ្ដាលនោះពួកគេទាំងពីរសប្បាយចិត្តណាស់ពួកគេដឹងថាការខិតខំប្រឹងប្រែងនឹងហុចផលឲ្យពួកគេជានិច្ច។